អស់អោបបពិតលោកអ្នកសប្បុរសក្មេងចាស់ទាំងអស់ទាំងប្រុសស្រីខែភ្ជុំបិណ្ឌខែភ្ជុំដាក់បិណ្ឌក្នុងឆ្នាំថ្មីគួរតែលោកលីទៅវត្តបាកុំនៅសំងំតែក្នុងផ្ទះឬដើរលេងព្រៃផ្ដាសប្របែងហឺហាបនទៀនមិនឆ្ងាញ់ឆ្ងាញ់តែស្រាដើរដើរជេរគេលោឡាពាសពេញផ្លូវណាស់ហើយឈប់ខានប៉ុណ្ណឹងហើយកុំនៅកន្តោយខំរិះរេតោះទៅវត្តរត់បានជាមួយគេកុំនៅទំនេរឥតបានការចាកុំនៅទំនេរឥតបានការទៅដាក់បាបទៅដាក់បិណ្ឌរត់បានទាំងអស់គ្នាចាត្រូវហើយអឺត្រូវហើយទឹកសុខាអញ្ចឹងខ្ញុំស្មោតតែម្ដងចាម៉ែអើរស់នៅមិនដឹងជាកើតនៅទីណាជាមនុស្សងាយទេវតាងាយឬជាប្រេតបើកើតជាមនុស្សណាស់តែផ្លាត់ធ្លាក់ជាប្រេតបាក់ពួងហើយក្រហាត់ណាស់អើយអត់អើសីតាវេទនីខ្លាំងណាស់ក្នុងសង្ខារមិនដឹងថ្ងៃថ្ងៃណាអើយនឹងស្រាំងស្រាំនេះហើយព្រោះកម្មចិញ្ចឹមកូនហើយ
ោយទុកពុំសោកក្នុងសន្តានអង្លោកងាយគ្រប់ប្រាណអើយខំរីរ៉េអាយេឡោផត្របតអាយេឡោផត្របតកែបជុំបិនប្រែទួញស្រាស់យំម៉ាយព្រួងនឹកកយំបបាដងឡែងអោយរួចខ្លួនទៅរកងាយតាដនាអើយកូនប្រពន្ធអង្និចាដារោគ្រប់វត្តគំកយគុណមិនខានញាយប្រពន្ធទឹកចំណៃទឹកជូនដនតាបរិភពមហើយកាលណាងគេបានឆ្អែតគ្រប់គ្នាខ្ញុំស្លាំងត្រឹមនេះមិននិយាយស្ដីពីពួងប្រែតណៃដែរកុំព្រីយំសោកបោកលូនក្បាលវិញរងតុកងាយវេទនីងាយជីអង្ណែក
កដៃគង់ទ្រូងទួញយំថាហាអងអោអង្គនិចាងឲ្យខ្លួនខ្ញុំពេណាទីចាកទេមកវិញកានៅជាមនុស្សខំទូលរែកយប់ថ្ងៃរៀបរាប់សាសាប់ស្រែកទួញថាអោកូនសំឡាញ់មីសឪពុកកូនឲ្យសោយសក់ព្រោះរូបាឥឡូវបាត់កូនទៅទីណាមិនឃើញយាត្រាមកនឹងគេអ្នកដឹងឬទេថាឪពុករងទុក្ខលំបាកព្រោះរូបកូនបាត់បង់ជីវិតសັບឲ្យស្លាប់សូនឲ្យតាយរូបកូនបានសុខសាន្តឥឡូវផលកម្មតាមមកផ្ដល់ឲ្យឪពុកពុំដែលស្រានរាប់ឆ្នាំមិនអស់ទុករំខានមិនដែលស្រាក់ស្រានម្ដងមិនដែលស្រាក់ស្រានសុខម្ដងណាកូនកើតជាមនុស្សស្គាល់ខុសត្រូវកូនពៅគួគិតដល់បៃតាស្រែកឃ្លានខ្លាំងណាស់ព្រោះអត់អាហារមិនដឹងថ្ងៃណានឹងបានហូបឡើយឥឡូវចិត្តដល់ថ្ងៃគម្រំយំមកបាលមកហៅឪពុកហើយអោកូនសំឡាញ់មីសឪពុកអើយកូនហើយតើកូននៅទីណាបើមិននឹង
បាមុននឹងឪទៅឪសូមជួបបានហូបមួយម៉ាត់រសអាហារសូមស្លាប់ទៅចុះណាប្រុសស្រីជីវ៉ាឪពុកអត់ថាទេកូនហើយឥឡូវដើររកគ្រប់តែវត្តមិនឃើញកូនសោះទេពិសីឪពុកអស់សង្ឃឹមនឹងបានហូបចំណីឥឡូវដល់ថ្ងៃឪវាកូនហើយប្រែតំនួយទួញទាំងអស់សង្ឃឹមតាំងពីប្រលឹមទល់ប្រលឹមត្រង់ប្រែថែមថប់អត់លហើយលហើយមឡោះសំឡាញ់ហើយខានឃើញមុខរឿងនេះឈប់ស្លេះបន្តិចចោះអស់លោកស្រីប្រុសពិចារណាដឹងទេរឿងនឹងព្រោះអ្នកណាព្រោះតែបុត្រានិងបុត្រីនាំឲ្យឪពុកកើតជាប្រែតដើមហេតុព្រោះតែនំចំណីរកស៊ីចិញ្ចឹមកូនទាំងប្រុសស្រីដល់ពេលខ្សឹមខ្សាយរងទុកធ្ងន់បើយើងជាកូនកត្តអកតញ្ញូបើយើងជាកូនកតញ្ញូត្រូវតែគិតគូរពីរឿងគុណកុំយកទៀមស្រាធ្វើជាស្រែបន់ប្រយ័ត្នជាធ្ងន់ជាងខ្មោចអើខែភ្ជុំដាក់បិណ្ឌមករាប់បាតរៀបចំឲ្យស្អាតមហូបចំណីបាំងស្គលអត់ទឹះដល់តាយាយញាតិមិត្តប្រុសស្រីដែលចែកឋានអោកូនបានហូបចំណីដែលធ្វើតរដៃយ៉ាងចំណានហូបហើយកាលណាឲ្យពោបានសុខស្ដីសុខសាន្តដល់កូនចៅរឿងនេះប្រសិនបើអស់លោកណាតែមានបញ្ញាបានបំពេញផលនោះនឹងជូនដល់យើងវិញសោយសក់ពោពេញដល់នៅពេលចាសូមជ្រះថ្លាអនុមោទនា